បាទរីដ ಿಸ್ វ៉ាកុំមើល YouTube channel Khmer Learning ដែលផលិតដោយខ្ញុំបាទរស់វិសនាជាគ្រូបង្រៀនអសរសាស្ត្រខ្មែរនៅវិទ្យាល័យហ៊ុនសែនប្រសាទបកងខេត្តសម្បៀបបាទនៅក្នុង channel នេះដែរខ្ញុំបានផលិតវីដេអូទាក់ទងជាមួយនឹងភាសាខ្មែរដែលរួមមានវិជាកអសរសិលកំណាព្យតាំងចេក្តីប្រយោគពាក្យជាដើមបាទ ដើម្បីទទួលបាននៅវីដេអូបន្តតាមក៏ដូចជាការលើកទឹកចិត្តដល់ admin បងប្អូនក៏ដូចជាអ្នកសិក្សាកម្មិទនិស្សិតសិក្សាសូមជួយចុច subscribe ក៏ដូចជាចុចសញ្ញាកណ្ដឹងទៅដើម្បីទទួលបាននៅវីដេអូថ្មីបន្តទៀតបាទទាក់ទងជាមួយនឹងភាសាខ្មែរបាទលេខ10 11 12សម្រាប់ពរវិមតាមអាចទាក់ទងតាមរយៈខ្ញុំបាទរុសវិសនាតាមរយៈលេខទូរស័ព្ទ012 344 783 093 26 9163 090 990 916បាទជាគេបន្តនេះដើម្បីអឺស្វែនជុលបន្ថែមទៀតក្នុងវីដេអូនេះអឺឥឡូវយើងតបន្តទៅមុខទៀតធាតតងជាមួយនឹងកំណាបបាទក្នុងវីដេអូខ្ញុំនឹងលើកឡើងក្នុងពេលនេះគឺធាតតងជាមួយនឹងការតែងកំណាបដែលពីលើកមុននោះខ្ញុំបានធ្វើវីដេអូធាតតងជាមួយនឹងបទពី4បទពី7បាទជាដើមបទកាកតេតើលើកនេះខ្ញុំលើកយកបទមួយធាតតងជាមួយនឹង បົດព្រំប្រកិតបាទចេះបົດព្រំប្រកិតមានន័យថាដំណွင်းព្រំដែលបົດនេះមានរបខកាបនិងចំណាប់ជួនខុសពីបົດផ្សេងៗទៀតបាទកុំអើខែពេលយូរតោះតํานានជាមួយខ្ញុំទាំងអស់គ្នាបាទខ្ញុំមិនធ្វើកំណត់តាងមួយតកតងជាមួយនឹងបົດនេះដែរហើយយើងមើលទៅទាំងអស់គ្នាទៅអញ្ចឹងក្នុងវគ្គនៃបົດព្រំប្រកិតក្នុងវគ្គគឺមាន4ឃ្លាហើយឃ្លាទី1មាន5ជាងឃ្លាទី2មាន6ជាងឃ្លាទី3 មាន5ជើងឃ្លាទី4មាន6ជើងជារួមតើឃ្លាទី1និងទី3មាន5ជើងហើយឃ្លាទី2និងទី4មាន6ជើងបាទទំនុកតាងខ្ញុំនឹងគូត້ອງជាមួយនឹងចំណាប់ជួនគឺជើងទី5នៃឃ្លាទី1ជួននឹងជើងទី3នៃឃ្លាទី2ហើយជើងទី6នៃឃ្លាទី2មកជួននឹងជើងទី5នៃឃ្លាទី3ហើយមកជួននឹងជើងទី3នៃឃ្លាទី5 1បាទអញ្ចឹងបងប្អូនក៏ដូចជាសិក្សា អាចមើលតាមគំរូនៃកំណត់តាងដែលខ្ញុំបានទៅសេនៅលើនេះមួយទៀតគឺទាក់ទងនឹងចំណាប់ជួនឆ្លងវគ្គតែគុំពេកណាក្នុងវគ្គគឺយើងត្រូវតែរក្សាទុកដែរអញ្ចឹងតើដែរគឺជើងទី5នៃឃ្លាទី1ជួននឹងជើងទី3នៃឃ្លាទី2ហើយឆ្លងវគ្គបាទឆ្លងវគ្គសម្រាប់ភាបន្ទាប់គឺជើងទី6នៃឃ្លាទី4នៃវគ្គខាងលើឬវគ្គខាងដើមជួននឹងជើងទី6នៃឃ្លាទី2នៃវគ្គបន្ទាប់ឬវគ្គទី2បាទ ไอក្នុងរឿងរិសសាដែរគឺជៀងទី6ឃ្លាទី2នឹងមកជួយក្នុងជៀងទី5នៅឃ្លាទី3ហើយមកជួយក្នុងជៀងទី3នៃឃ្លាទី4បាទអញ្ចឹងរិសសាយ៉ាងទៅដំណាពគឺល្អតែម្ដងបាទអញ្ចឹងឥឡូវយើងមើលទីហរទាំងអស់គ្នាដើម្បីលម្អិតបាទបាទខ្ញុំអានកំណានេះតិចខ្លួនស្បែកដុនអត់ឆ្អឹងធ្វើការប្រឹងខ្វះអាហារពោះឃ្លានទាមផ្ទៃភាសា bone rishia ມັນឲ្យឆីធ្វើការគ្មានឲ្យឈប់ក្តៅដោយគប់ភ្លើងអូវចៃ ກັບគោះរុករៀនដីມັນប្រណីទាំងថ្ងៃយប់តោះយើងមើលឥឡូវខ្ញុំគូសជាជំនុំបាទគូសជំនុំតតងយនាប់ជួនអញ្ចឹងឆ្អឹងគឺជាភៀងទី5បាទនៅឃ្លាទី1ជួននឹងប្រឹងប្រឹងនៅភៀងទី3នៅឃ្លាទី2បាទហើយហាបាទហាភៀងទី6នៅឃ្លាទី2មកជួននឹងផ្សាជាឃ្លាទី5នៃបាទជើងទី5នៅឃ្លាទី3បាទ ហើយមកជួយក្នុង C ត្រូវក្នុងភៀងទី3នៃឃ្លាទី6តោះមើលតតទៀតអញ្ចឹងឃ្លាបន្ទាប់ភៀងទី5នៃឃ្លាទី1ជួយក្នុងភៀងទី3នៃឃ្លាទី2ហើយគំពេញណាឆ្លងវាក់គឺឆៃហើយឆៃលើអាភៀងទី5ទី6នៃឃ្លាទី4ខាងលើហ៎បាទឆៃខាងឆ្លងវាក់អែត្រូវក្នុងចៃបាទអញ្ចឹងមានភៀងទី6នៃឃ្លាទី4ក្នុងវាក់ទី1ជួយក្នុងភៀងទី 6នៃឃ្លាទី2នៃវគ្គទី2បាទហើយចាំមើលទៀតតើវាជួននឹងដីមកជួនដីកັບកោះរុករៀនដីបាទអញ្ចឹងជួននៅ ph ៀងទី6នៃឃ្លាទីអ ph ៀងទី5នៃឃ្លាទី3ហើយមកជួននៅ ph ៀងទី3នៃឃ្លាទីបាទឃ្លាទី4នេះគឺជារបៀបរីកាជួនក្នុងវគ្គហ្នឹងឆ្លងវគ្គបាទអញ្ចឹងប្រហែលជាហុកស្មိုင်းនេះមិនតែមិនហុកស្មိုင်းនេះអញ្ចឹងខ្ញុំព្យាយាមមើលតិចតើបងប្អូនព្យាយាមមើលតិចតើមើលតាមកំណត់តាហ្នឹងមកគឺអបប តោះឥឡូវយើងតើតោះយើងសង្ខេបឡើងវិញណាបាទយើងសង្ខេបឡើងវិញថាតើបាត់នេះមានរវ ῶ កកាម៉េចចំណាប់ជួនម៉េចយើងសិក្សាស្រាវជ្រាវជួនបាទតោះមកថាពេលតាណាំទាំងអស់គ្នាបាទរវ ῶ កកាបាត់នេះគឺក្នុងមួយវគ្គមាន4ឃ្លាហើយឃ្លាទី1ទី3មាន5ជើងឃ្លាទី2ទី4មាន6ជើងបាទហើយចំណាប់ជួនយើង চাই ជាជួនក្នុងវគ្គក្នុងវគ្គបានជួនក្នុងវគ្គមាន5ជើងទី5នៃឃ្លាទី1ជួននឹងជើងទី3នៃឃ្លាទី2 phieang ti 6 nei klia ti 2ជួយនឹង phieang ti 5 nei klia ti 3ហើយ phieang ti 5 nei klia ti 3នឹងតើដល់គឺជួយនឹង phieang ti 3 nei klia ti 4ចំណាប់ជួនឆ្លងវគ្គគឺ phieang ti 6 nei klia ti 4ក្នុងវគ្គទី1ជួយនឹង phieang ti 6 nei klia ti 2ក្នុងវគ្គទី2ឬក៏វគ្គបន្ទាប់បាទហើយចង្វាក់គឺយីទាំងអ្នកសម្ដែងនៅ phieang ti 2ចំពោះឃ្លាតែមាន5 phieang អឺអ្នកសម្ដែងនៅ phieang ti 3ចំពោះឃ្លាតែមាន6 phieang បាទ បាយកាសបាទអញ្ចឹងតើបាយកាសគឺមានហេតុវិបាកនៃការប្រាស់បទនោះគឺប្រើនៅពេលណាហើយតែពេលណាអញ្ចឹងបទនេះគឺប្រើដើម្បីសម្ដែងភាពក្នុងលោកលូចដូចតុខោក៏ប្រាស់គ្នាដែរការបដៅបដិផ្ដាំឬក៏ការជីចាត់ពួរអំពើជីជន់បាទអញ្ចឹងយើងតែងទៅតាមនឹងទៅត្រូវព្រៃអញ្ចឹងវីដេអូដែលខ្ញុំបានផលិតនៅទីនេះសូមមេត្តាត្រឹមដឹងបើសិនជាបងប្អូនឬអ្នកសិក្សាមានចង្អល់បញ្ហាទាំងការបាយកាសនោះអាចខមមិនសួរបានបាទជួបគ្នានៅឱកាសក្រោយទៀតបាទ ហើយកុំភ្លេចចុះ subscribe ផងដើម្បីទទួលបានពព័រមានបន្ថែម